ៅចំពុកទី1អរិយាប័ត្រល្អមេរៀនទី2អរិយាប័ត្រនឹងដំណ ্লাই បន្តទៀតតាមមុននឹងយើងចូលទៅដល់មេរៀននេះអ្នកគ្រូសូមធ្វើការរំលឹកនៅមេរៀនចាខ្លះខ្លះដែលទាំងអស់គ្នាបានរៀនជាមួយនឹងអ្នកគ្រូតោះយើងនឹងទៅរំលឹកមេរៀនជាមួយនឹងគ្នាពីទាំងអស់គ្នាបានមើលនៅការរំលឹកមេរៀនរបស់អ្នកគ្រូហើយឥឡូវយើងនឹងចូលទៅដល់មេរៀនរបស់យើងចាគឺនឹងតចប់នៅថ្ងៃនេះហើយអ្នកគ្រូនឹងធ្វើការរៀនបន្តនៅចំណុចទី6អរិយាប័ត្រក្នុងការខាក់ស្ដោះកណ្ដាស់ចាការខាក់ស្ដោះនិងកណ្ដាស់ជាការរំខានដល់អ្នកដទៃហើយធ្វើឲ្យគេខ្ពើមរអើមឬក៏អាចចម្លងមេរោគទៅអ្នកដទៃទៀតផងក៏មានចានេះចឹងការខាក់ស្ដោះវាគឺជាចឹងទាំងអស់គ្នាដឹងណាថាវាគឺជាសារធាតុដែលចេញពីក្នុងខ្លួនរបស់យើងជាសារធាតុកខ្វក់ដែលមានមេរោគដូច្នេះហើយវានៅពេលដែលយើងខាក់ស្ដោះគ្មានសម្ដាប់ធ្នាប់វាជាការរំខានដល់អ្នកដតៃណាចាតោះឥឡូវយើងមើលទៅទៀតក្នុងពេលទទួលទានអាហារទោះជាក្នុងគ្រួសារក្តីក្នុងភោជនីយដ្ឋានក្តីគប្បីកុំខាក់ស្ដោះចាអញ្ចឹងមនុស្សច្រើនណានៅក្នុងគ្រួសារយើងក៏មានគ្រួសាររបស់យើងនៅក្នុងភោជនីយដ្ឋានក៏មានមនុស្សនៅជុំវិញជាច្រើនអញ្ចឹងយើងទៅពេលទទួលទានអាហារអីអត់មានគេកំពុងតែញ៉ាំអាហារយើងខាក់ស្ដោះឲ្យឮសំឡេងអីណានៅតាមផ្លូវតាមចន្ទាឬក្នុងទីសាធារណៈអ្នកមិនត្រូវខាក់ស្ដោះឡើយចាអញ្ចឹងឲ្យតែកន្លែងដែលមានមនុស្សច្រើនណាបើអ្នកត្រូវការខាក់ស្ដោះឬកណ្ដាស់អ្នកត្រូវចេញទៅបន្ទប់អនាម័យឬទីឆ្ងាយពីគេឯងចាទីឆ្ងាយពីគេឯងគឺជាជំនឿល្អបំផុតព្រោះយើងពាក្យច្រើនគឺមិនមែនមែនបន្ទប់អនាម័យនៅជាមួយយើងគ្រប់ពេលវេលាទេណាចាការខាក់ស្ដោះនិងកណ្ដាស់អត់សម្ដាប់ធ្នាប់ជាកំហុសមួយយ៉ាងធ្ងន់ធ្ងរនិងផ្ទុយពីអរិយាប័ត្រថ្លៃថ្នូរចាអញ្ចឹងធម្មតាមនុស្សដែលចេះតែខាក់ស្ដោះពីវាពីការហ្នឹងគឺមិនមែនជាមនុស្សដែរល្អទេមិនមែនជាមនុស្សដែលមានអរិយាប័ត្រល្អទេអញ្ចឹងវាផ្ទុយអំពីអរិយាប័ត្រថ្លៃថ្នូរអញ្ចឹងមនុស្សយើងទៅជាមិនដែរចាទៅជាអាប់អោនដោយសារតែសកម្មភាពនឹងទង្វើខាក់ស្ដោះរបស់ខ្លួនឯងនឹងឯងតោះយើងនឹងចូលដល់ទី7គ្រោះថ្នាក់នឹងຕົកអ្នកដតៃចាអញ្ចឹងຕົកកន្លែងនេះគឺຕົកបើជាការជួបຕົកលំបាកអីអញ្ចឹងរបស់អ្នកដតៃណាគាត់ណាតោះចានេះគឺជារូបភាពដែលអ្នកដតៃគាត់ជួបຕົកលំបាកហើយសកម្មភាពម្នាក់ទៀតដែលគាត់កំពុងតែធ្វើនោះគឺយ៉ាងម៉េចដែរចាមានន័យថានៅពេលដែលគាត់ឃើញអ្នកដតៃមានຕົកព្រួយអ្វីមួយគាត់សំដាយនៅអាកប្បកិរិយាសមរម្យនិងຕົកមុខស្រស់ស្រពោនចាចានេះក៏អ្នកដតៃកំពុងតែជួបគ្រោះថ្នាក់ចាតោះបើមាន
ានអ្នកដតីមានគ្រោះថ្នាក់ក៏បីជួយខ្នះខ្នែងលើកដាក់និងបញ្ជូនទៅមន្ទីរពេទ្យជាបន្ទាន់មិនតាន់ហើយតបព័ត៌មានទៅគ្រូសាឬភ្នាក់ងារមានសមត្ថកិច្ចទៅតាមលទ្ធភាពដែលយើងមានចានេះគឺជាអ្វីដែរសកម្មភាពនៃទង្វើដែលបង្ហាញអំពីគ្រោះថ្នាក់និងទុក្ខរបស់អ្នកដតីតែយើងត្រូវធ្វើដោយម្ដេចចង់អ្វីដែលយើងត្រូវធ្វើនោះគឺជួយក្នុងខ្នះខ្នែងជួយដល់អ្នកដតីណាចាតោះកូនមើលទៅទៀតបើជួបក្បួនដង្ហែសពក៏បីដោះមួកសំរុំអិរិយាបថសំរុំអិរិយាបថហ្នឹងមានថាយើងរៀបអិរិយាបថរបស់យើងទៅតាមស្ថានភាពឧទាហរណ៍ទោះបីជាកូនកំពុងតែរីករាយសប្បាយប៉ុន្តែនៅពេលដែលកូនជួបនៅក្បួនដង្ហែហ្នឹងគឺកូនត្រូវសំរុំអិរិយាបថទៅតាមគ្រួសារនៃសពដែលគាត់មានទុក្ខដែរណាចាហើយកុំជីកង់ម៉ូតូកាត់ក្បួនចាគេពងហែហែអូត្រូវទៅណាទៅផ្លែតផ្លែតប្រុចប្រុចអត់ទេណាចានេះនេះតកតងជួបសំតោចានេះតកតងជាមួយនឹងបើជួបជនពិការគាត់បីកុំសាច់ចំអកសម្លឹងមើលលើមើលក្រាមឬធ្វើត្រាប់តាមបើគាត់ត្រូវឆ្លងផ្លូវគួរជួយដឹកដៃចំឡងឬជួយរុញរករតេះចានេះគឺជាអេរីយ៉ាបាត់ដែលកូនជួបនៅតុលំបាករបស់អ្នកដល់តៃចាតោះយើងនឹងចូលទៅដល់ទី8ការធ្វើអារម្មណ៍ឲ្យប្រសើរឡើងចាអញ្ចឹងការធ្វើអារម្មណ៍ឲ្យប្រសើរឡើងនេះគឺតកតងជាមួយនឹងមនុស្សយើងតែតែមានការជួបប្រទះនៅបញ្ហាខំសម្បាឬឆ្លោះជាមួយនឹងអ្នកដល់តតៃដែលជាហេតុធ្វើឲ្យកូនទាំងអស់គ្នាត្រូវមានកំហឹងឬក៏មានការខំផ្សេងផ្សេងតែជាការសម្ដែងនៅអកប្បកិរិយានិងអិរិយាបថផ្ទុយអំពីសកម្មភាពផ្លូវចិត្តធម្មតារបស់យើងមានន័យថាគឺជាការខឹងច្រឡោតនៅពេលដែលអ្នកណាម្នាក់ធ្វើឲ្យធ្វើតាស់ជាមួយនឹងអារម្មណ៍របស់យើងចា៎អញ្ចឹងប្រសិនបើជាទាំងអស់គ្នាជួបនឹងអារម្មណ៍បែបនោះចា៎គឺទាំងអស់គ្នាត្រូវធ្វើអេរិយាបថល្អក្នុងការឲ្យអារម្មណ៍ប្រសើរឡើងគឺវាសំដៅទៅលើការចេះគ្រប់គ្រងផ្លូវចិត្តនិងអាកប្បកិរិយារបស់ខ្លួនដែលខ្លួនឯងចា៎នេះគឺជារឿងសំខាន់ចា៎នេះជាវិធីមួយចំនួនដែលអាចធ្វើឲ្យអារម្មណ៍ប្រសើរឡើងនៅពេលដែលយើងខំមួម៉ៅឬខំសប្បាយនឹងនរណាម្នាក់អញ្ចឹងវិធីដែលល្អបំផុតនោះគឺទទួលទានទឹកឲ្យអស់មួយកែវដោយលេបសន្សឹមសន្សឹមចាទទួលទៀតញ៉ាំទឹកឲ្យអស់មួយកែវលេបសន្សឹមសន្សឹមចាអានសៀវភៅដែលយើងពេញចិត្តភាគច្រើនរឿងប្រឡោមលោករឿងកំ pleng ចាអញ្ចឹងយើងអានសៀវភៅទៅក៏ជួយឲ្យអារម្មណ៍របស់យើងបានធូរស្បើយដែរចេញទៅជួបមិត្តភ័ក្តិដើម្បីជជែកកំសាន្តប៉ុន្តែទៅរកមិត្តភ័ក្តិណាដែរគេទទួលនិងព្រមស្ដាប់នៅរឿងរ៉ាវរបស់យើងចា៎ចេញទៅគយគន់ទេសភាពនៅកន្លែងកំសាន្តណាមួយដែលនៅជិតបំបំផត់ចា៎តោះតទៀតហាត់ធ្វើចិត្តឲ្យនឹងណនិងហាត់រំសាយកំហឹងដែលគិតថាមនុស្សម្នាក់ម្នាក់ទាំងយើងទាំងគេតែងតែមានកំកំហុសចាការហាប់ធ្វើចិត្តឲ្យនឹងណនេះភាគច្រើនគឺមនុស្សយើងមានការពិបាកបន្តិចតែអ្នកគ្រូសង្ឃឹមថាពួកកូននឹងរៀនហាប់ពត់លុតដំឲ្យទាំងអស់គ្នាគិតអ្នកណាក៏គេខុសដែរចាហ្នឹងហើយអ្នកណាក៏ខុសដែរអញ្ចឹងទាំងយើងទាំងគេគឺតែងតែមានកំហុសប៉ុន្តែប្រសិនបើជាយើងអាចគ្រប់គ្រងនៅកំហឹងរបស់យើងបានគឺធ្វើឲ្យយើងគឺជាមនុស្សម្នាក់ដែលទទួលបាននៅការគោរពស្រឡាញ់និងមានអិរិយាបថគប់ប្រសើរតាំងចិត្តឲ្យស្ងប់ដោយដកដង្ហើមវែងវែងក្នុងកំឡុងពី25ទៅ30នាទីចាអញ្ចឹងមានថាយើងអាចរាប់យើងអាចបិទភ្នែករាប់ដើម្បីធ្វើឲ្យចិត្តយើងឲ្យស្ងប់យើងអាចបិទភ្នែកជ្រៀងចម្រៀងយើងអាចបិទភ្នែកនឹកឃើញនៅរឿងល្អល្អអីអញ្ចឹងទៅនេះហើយគឺជាការតាំងចិត្តឲ្យស្ងប់ហើយដកដង្ហើមឲ្យវែងវែងដោយការរាប់ដង្ហើមរបស់យើងក៏បានដែរមនុស្សដែលអាចធ្វើឲ្យអារម្មណ៍ខ្លួនបានប្រសើរឡើងដោយការចេះរំសាយកំហឹងរំសាយការមួម៉ៅក្នុងចិត្តគឺជាអ្នកដែលធ្វើអំពើជាប្រយោជន៍សម្រាប់ខ្លួនឯងផងនិងសម្រាប់អ្នកដទៃផងចានេះឃើញទេអញ្ចឹងនៅពេលដែលកូនគឺជាមនុស្សម្នាក់ដែលចេះគ្រប់គ្រងហើយនឹងធ្វើឲ្យអារម្មណ៍របស់ខ្លួនឯងបាត់មួម៉ៅ
អញ្ចឹងมันត្រឹមតែมันប៉ះពាល់ដល់អ្នកដតីទេសំបីតែខ្លួនឯងក៏ទទួលបានការគោគោរពដែរចា៎អញ្ចឹងសម្រាប់មេរៀនរបស់យើងគឺបញ្ចប់តែត្រឹមនឹងឯងប៉ុន្តែមុននឹងបញ្ចប់អ្នកគ្រូក៏មានកិច្ចការសម្រាប់កូនកូនទាំងអស់គ្នាដែរណាអញ្ចឹងកិច្ចការរបស់យើងគឺចា៎នេះមានសំណួរចំនួន4សំណួរទី1តើយើងត្រូវធ្វើដូចម្តេចខ្លះដើម្បីជៀសវាងអរិយាប័ត្រក្នុងការខកស្ដោះកណ្ដាស់ដែលជាការរំខានដល់អ្នកដតីចា៎ទី2តើយើងត្រូវធ្វើដូចម្តេចនៅពេលដែលអ្នកដតីជួបគ្រោះថ្នាក់ទី3តើយើងត្រូវសម្ដែងអាកប្បកិរិយាបែបណានៅពេលអ្នកដតីមានទុកទី4ចូលរៀបរាប់វិធីដែលអាចធ្វើឲ្យអារម្មណ៍ប្រសើរឡើងនៅពេលដែលយើងខំមួម៉ៅឬខំសម្បាននឹងនរណាម្នាក់ចា៎អញ្ចឹងសម្រាប់សំណួរនេះអ្នកគ្រូសូមបញ្ជាក់ថាសូមកូនកូនទាំងអស់គ្នាបានសរសេរដាក់ចូលក្នុងសៀវភៅសរសេររបស់កូនដែលមានចំណងជើងត្រឹមត្រូវហើយសូមកូនបំបែកនៅសំណួរនីមួយនីមួយទៅតាមចំណុចរបស់វាឧទាហរណ៍ទី1គឺស្ថិតនៅក្នុងចំណុចទី6សំណួរទី2និងទី3គឺស្ថិតនៅក្នុងចំណុចទី7ចំណែកសំណួរទី4គឺស្ថិតនៅក្នុងចំណុចទី8អញ្ចឹងកូនដាក់ចំណងជើងចំណុចឲ្យបានច្បាស់ហើយចាំកូនដាក់សំណួរឲ្យឆ្លើយចម្លើយបានត្រឹមត្រូវមកចា៎តើនៅមានកិច្ចការផ្សេងទៀតដែលកូនត្រូវធ្វើនោះគឺសរសេរមេរៀនសង្ខេបនៅទំព័រទី16ដាក់ចូលសៀវភៅរបស់កូនឲ្យបានស្អាតនិងត្រឹមត្រូវចា៎សរសេរសំណួរនិងចម្លើយនៅទំព័រទី17ដាក់ចូលក្នុងសៀវភៅសរសេរឲ្យបានស្អាតនិងត្រឹមត្រូវចា៎អញ្ចឹងសរសេរមេរៀនសង្ខេបនៅទំព័រទី16និងសរសេរហើយធ្វើសំណួរចម្លើយនៅទំព័រទី17អញ្ចឹងកុំភ្លេចណាទាំងអស់គ្នាអញ្ចឹងនេះគឺជាកិច្ចការណែនាំគ្រូទៅតាមផ្ញើរបស់កូនចា៎អញ្ចឹងអ្នកគ្រូអស់ហើយសម្រាប់មេរៀនរបស់យើងនៅថ្ងៃនេះអញ្ចឹងអ្នកគ្រូជួយពរឲ្យពួកគាត់ទាំងអស់គ្នាមានសុខភាពល្អចា៎អញ្ចឹងសូមអរគុណនិងសូមជម្រាបលា